បាទសួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំសូមលើកយក website មួយមក review បង្ហាញជូនបងប្អូនទាំងអស់គ្នាបាទអញ្ចឹង website នេះគឺមានឈ្មោះថា PTCSAGA បាទអញ្ចឹងចំពោះ website នេះគឺបងប្អូនទាំងអស់គ្នាអាចរកលុយជាមួយវាបានតែគ្រាន់តែយើងចូលទៅធ្វើការ click នៅលើផ្ទាំងវីដេអូពាណិជ្ជកម្មតែប៉ុណ្ណោះ website នេះយើងអាចរកលុយ free ជាមួយវាក៏បាននិងអាចរកលុយតាមរយៈការដាក់លុយវិនិយោគក៏បានដែរបាទអញ្ចឹងចំពោះ website នេះគឺវាបានចេញមកកំឡុងប្រហែលជាមួយខែជាងហើយ website នេះគឺវានៅតែដំណើរការដដែលទេបាទអញ្ចឹងមុននឹងឈានចូលទៅដល់ការដាក់លុយវិនិយោគឬក៏ការលេងជាមួយ website នេះខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាជាទូទៅចំពោះការវិនិយោគជាមួយ website ឬក៏ការលេងជាមួយ website ហ្នឹងគឺវាមិនទៀងទាត់ទេបាទ website ខ្លះក៏វាដើរជាមួយយើងបានយូរហើយ website ខ្លះទៅក៏វាដើរជាមួយយើងមិនបានយូរដែរហើយ website ខ្លះវាបានត្រឹមតែមួយខែ website មួយចំនួនទៀតដើររហូតដល់កន្លះឆ្នាំទៅមួយឆ្នាំទៅដើមហ្នឹងទៅហើយបងប្អូនដែលធ្លាប់វិនិយោគជាមួយ website បងប្អូនប្រកាសជាដឹងហើយថា website គឺវាមិនស្ថិតថេរទេបាទអញ្ចឹងមុននឹងឈានចូលទៅដល់ការដាក់លុយវិនិយោគគឺបងប្អូនទាំងអស់គ្នាត្រូវតែមានទំនួលខុសត្រូវដោយខ្លួនឯងគឺអត់មានអ្នកធានាឲ្យទេរួមទាំងខ្ញុំផងដែរបាទអញ្ចឹងយើងមកនិយាយពី website នេះវិញបាទអញ្ចឹងចំពោះ website នេះគឺបងប្អូនទាំងអស់គ្នាគោលការណ៍លេងវាគឺទាមទារយើងធ្វើការឡើងគ្រប់បាទគឺឡើងក្រុមហ្នឹងគឺបងប្អូនទាំងគ្នាយើងអាចមើលក្នុងក្រុមហ្នឹងបានអញ្ចឹងក្រុមវាគឺនៅក្នុងបើសិនបើយើងឡើងដល់ក្រុមមួយបងប្អូនឃើញនៅក្រុមមួយគឺយើងអាចរកទឹកប្រាក់ចាប់ពី14សេននៅក្នុងមួយថ្ងៃហើយក្រុម2គឺ29សេនក្នុងមួយថ្ងៃបាទអញ្ចឹងបងប្អូនអាចមើលក្នុងក្រុមហ្នឹងមករហូតដល់ក្រុម13គឺយើងអាចរកទឹកប្រាក់បានរហូតដល់$380នោះនៅក្នុងមួយថ្ងៃបាទអញ្ចឹងឃើញថា website នេះគឺវាល្អគួរសមដែរនៅក្នុងការវិនិយោគដើម្បីរកទឹកប្រាក់ណាហើយបងប្អូនទាំងគ្នាដែលជាអ្នកធ្លាប់រកលុយតាម website បងប្អូនអាចធ្វើការចូលមកលេង free សិនក៏បានដែរយើងមិនចាំបាច់ដាក់លុយវិនិយោគក៏បានដែរបាទអញ្ចឹងដើម្បីយើងអាចធ្វើការឡើងក្រុមបានគឺទាមទារបងប្អូនអរគ្នាសន្សំជា BAP ចំនួនសិនបាទអញ្ចឹងបងប្អូនមើលខាងនេះវិញបាទអញ្ចឹង BAP ហ្នឹងគឺគេគិតនៅខាងនេះគឺយើងសន្សំបាន1600 BAP គឺយើងអាចឡើងក្រុមមួយបានហើយបាទអញ្ចឹងគឺរហូតដល់14000 BAP យើងអាចឡើងក្រុម2ហើយ BAP ហ្នឹងតើយើងទៅរកនៅកន្លែងណាបាទអញ្ចឹង BAP ហ្នឹងគឺយើងអាចចូលមករកនៅកន្លែងនេះបាទចឹងបងប្អូនចូលមកមើលខាងលើនេះបាទឥឡូវគឺខ្ញុំឡើងដល់ក្រុម2ហើយ BAP របស់ខ្ញុំគឺមាន14560 BAP អញ្ចឹង BAP ហ្នឹងគឺបានតាមរយៈការដាក់លុយវិនិយោគបាទអញ្ចឹងខ្ញុំដាក់លុយវិនិយោគ$5ខ្ញុំអាចឡើងបានក្រុម2ហើយ BAP ហ្នឹងគឺយើងអាចរកវា free បានដែរបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលចង់រកលុយ free បងប្អូនសន្សំ BAP គឺប្រហែលជា10ថ្ងៃយើងអាចបាន2000 BAP អញ្ចឹង2000 BAP យើងអាចឡើងបានក្រុមមួយហើយព្រោះថាក្រុមមួយយើងគឺចំនួន1600 BAP តែប៉ុណ្ណោះបាទអញ្ចឹងដើម្បីរក BAP បានសម្រាប់អ្នកបងប្អូនទាំងនេះក៏ចង់រកលុយ free ណាបងប្អូនចូលមកខាងលើនេះបងប្អូនខ្ញុំសូមពង្រីកជូនបងប្អូនបាទបងប្អូនចូលមកកន្លែងសញ្ញាត្រេ3បន្តទៀតបងប្អូនចុចលើវាមកបាទអញ្ចឹងដោយសារតែវាពិបាកមើលបន្តិចនៅលើការបង្ហាញលើទូរស័ព្ទដៃណាអញ្ចឹងជាទូទៅ website នេះគឺគេលេងនៅលើ computer តែដែលខ្ញុំមកសង្កេតឃើញថាបងប្អូនមួយចំនួនគាត់អត់ទាន់មាន computer ប្រើប្រាស់អញ្ចឹងហើយទើបខ្ញុំលើកយកមក review ពី website នេះតាមរយៈការបង្ហាញលើទូរស័ព្ទដៃវិញព្រោះថាខ្ញុំជឿជាក់ថាក្នុងសម័យបច្ចុប្បន្ននេះគឺបងប្អូនយើងគឺចំណាយពេលច្រើននៅលើទូរស័ព្ទដៃច្រើនជាងការចំណាយពេលលើ computer ព្រោះ computer យើងពិបាកដាក់តាមខ្លួនអញ្ចឹងទៅបាទអញ្ចឹងនៅពេលបងប្អូនចូលដល់សញ្ញាត្រេ3កន្លែងហ្នឹងបងប្អូនយើងអាចចូលមកកន្លែងនេះវិញចូលកន្លែងពាក្យថា earn នេះណាបងប្អូននឹងឃើញនេះកន្លែងដាក់ថា view bonus អញ្ចឹងបងប្អូនចុចលើវាសិនមកបាទបងប្អូននឹងឃើញនេះគឺជា BAP បាទអញ្ចឹងក្នុងមួយថ្ងៃគឺយើងអាចរកបានចំនួន10សំទោសគឺបាន200 BAP អញ្ចឹងក្នុងរយៈពេល10ថ្ងៃយើងអាចទទួលបានចំនួន2000 BAP បាទឥឡូវដើម្បីយល់កាន់តែច្បាស់ឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការចុះឈ្មោះជាមួយ website នេះសិនហើយខ្ញុំនឹងបញ្យល់បងប្អូនកាន់តែច្បាស់ពីរបៀបនៃការរក BAP ដើម្បីសន្សំនៅក្នុងការឡើងក្រុមបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍នៅក្នុងការចុះឈ្មោះរកលុយជាមួយ website មួយនេះហើយបងប្អូនដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំបងប្អូនទាំងអស់គ្នានឹងឃើញសញ្ញាព្រួយនេះមួយបាទចឹងបងប្អូនគ្រាន់ចុចលើសញ្ញាព្រួយនេះមកបន្តទៀតបងប្អូននឹងឃើញដែលខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូ description របស់ខ្ញុំតតែម្ដងគឺខ្ញុំដាក់ថា register ឬក៏ចុចទៅលើតំណឬក៏ចុចនៅលើ link ខាងក្រោមហ្នឹងដើម្បីធ្វើការចុះឈ្មោះបាទចឹងបងប្អូនគ្រាន់ចុចលើ link ដែលមានអក្សរពណ៌ខៀវៗហ្នឹងមកគឺវានឹងបង្ហាញបងប្អូនជាមួយនឹង browser ដែលអាចឲ្យយើងធ្វើការចុះឈ្មោះបានជាមួយ website នេះហើយបាទចឹងមកដល់កន្លែងនេះគឺបងប្អូនទាំងអស់គ្នាអាចជ្រើសរើស browser មួយដែលល្អសម្រាប់យើងធ្វើការចុះឈ្មោះហើយ browser ដែលល្អសម្រាប់ website មួយនេះគឺខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាជ្រើសរើសយក browser ច្រំព្រោះថា browser ច្រំយើងអាចបដូរវាទៅជាទម្រង់ desktop size ណាព្រោះថាទម្រង់ desktop size គឺវាជាទម្រង់ដែលមានលក្ខណៈដូចគ្នាជាមួយនឹង computer ហើយចំពោះ browser Samsung Internet នេះគឺយើងអាចដូរវាទៅជា
desktop site បានទេអញ្ចឹងបងប្អូនអាចជ្រើសយក browser Chrome ឬក៏ Firefox ឬក៏ Opera Mini មកហើយបើសិនបងប្អូនអ្នកគ្នាអត់មាន browser ទាំងអស់ទេបងប្អូនអាចចុចលើ browser Chrome មកអញ្ចឹងបងប្អូនចុចលើវាមកបន្ទាប់មកទៀតគឺវានាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះតែម្ដងនេះគឺជាទម្រង់ដំបូងនៃ website PTCSAGA ហ្នឹងហើយបាទអញ្ចឹងបងប្អូនអ្នកគ្នាអាច scroll ឡើងមកលើមកនេះសឹងតែជាលក្ខខណ្ឌផ្សេងៗឬក៏ព័ត៌មានផ្សេងៗជាមួយ website ហ្នឹងហើយបាទលើកុំឲ្យខាតពេលយូរខ្ញុំនឹងបង្ហាញបងប្អូនអ្នកគ្នាពីវិធីនៃការចុចឈ្មោះតែម្ដងបាទអញ្ចឹងបងប្អូនអ្នកគ្នាអាចចុចលើសញ្ញាត្រី3ក៏បានឬក៏ចុចសញ្ញារូបក្បាលមនុស្សនេះក៏បានដែរអញ្ចឹងបងប្អូនអ្នកគ្នាអាចចុចលើសញ្ញា2ហ្នឹងមួយណាក៏បានដែរឥឡូវខ្ញុំសូមជ្រើសរើសយកសញ្ញារូបក្បាលមនុស្សនេះមកបងប្អូនចុចលើវាបន្តទៅគឺវានឹងបង្ហាញបងប្អូនជាមួយពីជំរើសទី1គឺជំរើសនៃការ login ហើយ login នេះគឺសម្រាប់តែអ្នកដែលគាត់មាន account រួចហើយទេហើយសម្រាប់អ្នកដែលគាត់អត់ទាន់បានបង្កើតគណនីទេបងប្អូនអាចជ្រើសរើសយកពាក្យថា register អញ្ចឹងបងប្អូនចុចលើវាមកហើយបងប្អូនសូមរងចាំបន្តិចបាទអញ្ចឹងមកដល់កន្លែងនេះគឺគេឲ្យបងប្អូនអ្នកនេះធ្វើការបំពេញ captcha ឬក៏បំពេញ am not robot ណាបាទកន្លែងហ្នឹងគឺបងប្អូនអាចគ្លីកលើពាក្យថា am not robot មកបន្តទៅគេឲ្យបងប្អូនអ្នកនេះធ្វើការជ្រើសរូបភាពបាទអញ្ចឹងគេដាក់ថា select all image with a boat ន័យថាគេឲ្យយើងជ្រើសរូបដែលជារូបទូកណាអញ្ចឹងបងប្អូនអាច select មកនេះជារូបទូកបងចុចលើវា1 2 3មកឲ្យតែមានរូបទូកបងប្អូនចុចលើវាមកបន្ទាប់មកទៀតបងប្អូនអាចចុចលើពាក្យថា verify ខាងក្រោមនេះបងប្អូនឃើញ verify បងប្អូនចុចលើវាមកបាទអញ្ចឹងវានឹងលោតសញ្ញាគ្រីសគេថា am not robot គេដាក់គ្រីសហើយអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចុចលើពាក្យថា soul captcha and register ខាងក្រោមនេះបងប្អូនឃើញគេដាក់ soul captcha and register បងប្អូនចុចលើវាមកបន្ទាប់ទៅគឺវានាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះគេដាក់ថា create account បាទចឹងមកដល់កន្លែងនេះគឺបងប្អូនត្រូវធ្វើការបំពេញលក្ខខណ្ឌផ្សេងៗជាមុនឬក៏ព័ត៌មានផ្ទាល់ខ្លួនជាមុនសិនអញ្ចឹងខាងលើនេះគេឲ្យបងប្អូនធ្វើការបំពេញជា username បាទចឹង username នេះគឺបងប្អូនអាចបំពេញជាឈ្មោះមកទៅហៅថាឥឡូវយើងចង់បំពេញឈ្មោះឲ្យគេយើងដាក់ថាសាវ៉ាតអីទៅឧទាហរណ៍សាវ៉ាតបាទនេះជាឈ្មោះ login ណាហើយឈ្មោះហ្នឹងគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការចាំទាំងអស់គ្នាផងព្រោះថានៅពេលយើង login នៅពេលក្រោយគឺគេនឹងសួរឈ្មោះហ្នឹងមកយើងហើយបាទអញ្ចឹងបងប្អូនត្រូវចាំទាំងអស់គ្នាបាទអញ្ចឹងហើយខាងក្រោមជា password បងប្អូនបំពេញមកអញ្ចឹង password ហ្នឹងយើងអាចដាក់ password email របស់យើងក៏បានដែរអញ្ចឹងបងប្អូនកន្លែងមើលខាងក្រោមជាមុនសិនបាទបងប្អូនទាំងអស់គ្នាចង់ដាក់ email មួយណាគឺបងប្អូនទាំងអស់គ្នាអាចដាក់ password របស់ email របស់យើងតែម្ដងទៅឥឡូវឧទាហរណ៍ថាបងប្អូនចង់ដាក់ email មួយបាទអញ្ចឹងបងប្អូនត្រូវទៅដាក់ password របស់ email របស់យើងបាទហើយខាងក្រោមនេះគឺជា password ដែលដូចនឹង password ខាងលើបាទអញ្ចឹងបងប្អូនអាចបំពេញមកឧទាហរណ៍ថាខ្ញុំបំពេញជា email មួយបាទខ្ញុំបំពេញជា email នឹងមួយមកបន្ទាប់មកទៀតនៅខាងលើនេះខ្ញុំដាក់ password មកខ្ញុំដាក់ password email អញ្ចឹងគ្រាន់តែជាឧទាហរណ៍ទេបើបងប្អូនមាន password email បែបណាបងប្អូនដាក់អញ្ចឹងមកយើងដាក់តាម password របស់យើងទៅបាទអញ្ចឹងខាងក្រោមនេះយើងដាក់ password ដូចគ្នាអញ្ចឹងមកបាទដាក់គ្នាអញ្ចឹងមកបន្ទាប់មកទៀតនៅពេលបងប្អូនធ្វើការបំពេញរួចរាល់ហើយឥឡូវខ្ញុំបញ្ជាក់បងប្អូនភាសាទៀតខាងលើគឺជាឈ្មោះរបស់យើងឈ្មោះ username បងប្អូនអាចដាក់ឈ្មោះពិតក៏បានឬក៏ឈ្មោះคล้ายៗក៏បានដែរប៉ុន្តែបងប្អូនត្រូវតែចាំឈ្មោះហ្នឹងនៅពេលយើង login គឺគេនឹងសួររកឈ្មោះហ្នឹងហើយអញ្ចឹងខាងក្រោមនេះគឺជា password របស់ email ហើយខាងក្រោមនេះត្រង់ចំណុចពាក្យថា repeat password នេះគឺជា password ដែលយើងត្រូវតែដាក់ដូចនឹង password ខាងលើនេះបាទអញ្ចឹង password ពីរនេះគឺដូចគ្នាហើយខាងក្រោមគឺ email បន្តមកទៀតបងប្អូនអាចចុចលើពាក្យថា create account មកវានឹងនាំបងប្អូនចូលទៅក្នុងទម្រង់ដើមឬក៏ dashboard នៃ website នេះតែម្ដងបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះរួចរាល់ជាមួយ website នេះហើយឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការរកលុយជាមួយ website នេះតែម្ដងបាទអញ្ចឹងបងប្អូនឃើញហើយចំពោះការឡើងក្រុមខ្ញុំបានបញ្យល់បងប្អូនការពីដើមវីដេអូរួចមកហើយឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការសន្សំ BIP ដើម្បីយើងអាចធ្វើការឡើងក្រុមបានបាទអញ្ចឹងគឺឥឡូវនេះគឺខ្ញុំបានឡើងដល់ក្រុម2ហើយគឺក្នុងមួយថ្ងៃខ្ញុំអាចរកបានទឹកប្រាក់ចំនួន29សេនបាទអញ្ចឹងដើម្បីយើងចូលទៅមើលទឹកប្រាក់បានបងប្អូនអាចចូលឡៃសញ្ញាត្រេ3នេះបាទបងប្អូនចុចលើវាមកបាទបងប្អូនចុចលើវាមកបងប្អូននឹងឃើញហើយនេះគឺជាទឹកប្រាក់ដែលខ្ញុំរកបានគឺខ្ញុំទើបតែឡើងក្រុមបានរយៈពេល2ថ្ងៃទេខ្ញុំចំនួនខ្ញុំរកបានចំនួន50សេនហើយចំពោះបងប្អូនទាំងគ្នាដែលចង់សន្សំ BIP ព្រោះថាយើងអត់ទាន់ចង់ដាក់លុយ free ណាបងប្អូនអាចចូលមកកន្លែង earn នេះបងប្អូនចូលកន្លែង earn នេះមកបងប្អូនចុចលើវាបាទអញ្ចឹងចំពោះអ្នកដែលគាត់ទើបតែចុះឈ្មោះដំបូងថ្មីដែលអត់ទាន់បានដាក់លុយវិនិយោគឬក៏យើងរកលុយ free ដែរប៉ុន្តែយើងអត់ទាន់អាចឡើងទៅទី1បានណាគឺបងប្អូនអត់ទាន់ឃើញកន្លែង view RS នេះទេបាទអញ្ចឹងអ្នកដំបូងគឺមានតែ view bonus តែប៉ុណ្ណោះអញ្ចឹង view bonus ហ្នឹងគឺយើងសម្រាប់សន្សំ BIP អញ្ចឹងបងប្អូនចុចលើ view bonus នេះមកគឺវានឹងនាំបងប្អូនចូលទៅក្នុងកន្លែងដើម្បីសន្សំ BIP ហើយអញ្ចឹងសម្រាប់អ្នកដែលគាត់រកលុយ free គឺក្នុងមួយថ្ងៃយើងអាចរកបាន200 BIP ហើយក្នុងរយៈពេល10ថ្ងៃយើងអាចរកបាន2000 BIP អញ្ចឹង1400គឺយើងអាចឡើងបានគ្រប់មួយអញ្ចឹង2000 BIP យើងអាចឡើងបានគ្រប់មួយក្នុងរយៈពេល10ថ្ងៃបាទអញ្ចឹងបងប្អូនអាចចុចលើវាមកដើម្បីយើងទទួលបាន BIP ណាបងប្អូនចុចលើវាមកបងប្អូនដាក់ច
ចុចកន្លែងពាក្យថា view bonus AD point នេះមកបន្តមកទៀតបងប្អូនចុចកន្លែងលើពាក្យនេះគេដាក់ថា view bonus ADS បាទបងប្អូនខ្ញុំសូមពង្រីកបង្ហាញជូនបងប្អូនយើងចុចលើវាមកបន្តទៀតបងប្អូនឃើញនេះសញ្ញាខាងលើនេះបាទនេះគឺជាសេកុងដែលវារត់បាទអញ្ចឹងកន្លែងហ្នឹងគឺក្នុងផ្ទាំងពាណិជ្ជកម្មមួយគឺវាមានរយៈពេល30សេកុងអញ្ចឹងវាដល់1នាទីទេគឺវាលឿនដែរបាទចុះបងប្អូនរងចាំដល់ពេលវាចប់មកយើងអាចចុចលើពាក្យថា confirm អញ្ចឹងមានន័យថាយើងអាចទទួលបាន20 BAP ពីការចុចលើផ្ទាំងពាណិជ្ជកម្មមួយបាទចុះបងប្អូនឃើញហើយវាចិត្តចប់ហើយព្រោះថាវាអត់ចំណាយពេលយូរទេចុះបងប្អូនចុចលើវាមកបាទនៅពេលវារត់ចប់បងប្អូននឹងឃើញពាក្យថា confirm អញ្ចឹងបងប្អូនចុចលើពាក្យថា confirm មកមានន័យថាយើងទទួលបាន20 BAP ហើយអញ្ចឹងបងប្អូនឃើញហើយនៅក្នុងមួយថ្ងៃយើងអាចចុចបានចំនួន10ផ្ទាំងស្មើនឹង200 BAP ឥឡូវខ្ញុំចុចបាន10ផ្ទាំងគឺសល់តែ9 BAP តែ9ផ្ទាំងតែប៉ុណ្ណោះបាទអញ្ចឹងនេះគឺជារបៀបនៃការរក BAP ជាមួយនឹង website PTCSAGA ហ្នឹងហើយបងប្អូនទាំងគ្នាអាចសន្សំវាមកយើងចុចមួយថ្ងៃឲ្យគ្រប់ហ្នឹងមកហើយចំពោះ website នេះគឺគេទាមទារយើងចូលមកលេងរាល់ថ្ងៃបាទចូលមកលេងរាល់ថ្ងៃដើម្បីយើងសន្សំ BAP ដើម្បីឡើងគ្រប់បាទអញ្ចឹងបងប្អូនត្រូវចុចទៅលើផ្ទាំងពាណិជ្ជកម្មជារៀងរាល់ថ្ងៃឲ្យទាំងអស់ហ្នឹងមកហើយឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទៅពេលយើងតម្លើង level ហើយឬក៏យើងឡើងបានគ្រប់មួយហើយណាគឺកន្លែងនេះបងប្អូនចូលកន្លែងសញ្ញាត្រេ3បន្តទៀតយើងចូលសញ្ញា earn ដែរមកចុចលើពាក្យថា earn ដែរមកបងប្អូននឹងឃើញហើយកន្លែងនេះដាក់ថា view ADS បាទនេះគឺសារខ្ញុំឡើងគ្រប់2គឺខ្ញុំមួយថ្ងៃខ្ញុំអាចរកបានចំនួន29សេនអញ្ចឹងគឺទឹកលុយចំពោះផ្ទាំងពាណិជ្ជកម្មមួយគឺវាឡើងចុះតាមហ្នឹងអញ្ចឹងបងប្អូនចុចលើ view ADS នេះមកបងប្អូននឹងឃើញហើយនេះគឺជា view ADS ដែលយើងអាចរកទឹកប្រាក់បានអញ្ចឹងសម្រាប់អ្នកដែលគាត់អត់ទាន់បានឡើងគ្រប់ឬក៏អ្នកទើបតែចុះឈ្មោះដំបូងគឺអត់ទាន់មានចំណុចកន្លែងហ្នឹងទេបាទតើតអ្នកឡើងគ្រប់1ឬគ្រប់2ឡើងទៅគឺមានកន្លែងរកលុយបាទអញ្ចឹងបងប្អូនឃើញហើយមកផ្ទាំងពាណិជ្ជកម្មមួយគឺយើងអាចរកបាន0.018សេនបាទអញ្ចឹងវាអត់ទាន់ស្មើ1សេនទេអញ្ចឹងក្នុងមួយថ្ងៃយើងចុចលើផ្ទាំងទាំងអស់ហ្នឹងគឺផ្ទាំង20ផ្ទាំងហ្នឹងគឺយើងអាចទទួលបានទឹកប្រាក់ចំនួន29សេននៅក្នុងមួយថ្ងៃបាទអញ្ចឹងឃើញថានេះគឺជារបៀបរកលុយជាមួយនឹង website នេះហើយចំពោះវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនពីវិធីនៃការដាក់លុយវិនិយោគជាមួយនឹង website PTC នេះបាទអញ្ចឹងបងប្អូនឃើញហើយយើងគ្រាន់ចុចលើវាមកបន្តទៀតគឺរយៈពេលគឺ30សេកុងនេះនៅពេលវាចប់យើងគ្រាន់ចុចលើផ្ទាំង confirm យើងទទួលបានទឹកប្រាក់ខាងលើនេះហើយបាទអញ្ចឹងខ្ញុំសូមចេញទៅវិញចូលក្នុង dashboard វិញបាទបងប្អូនឃើញគឺក្នុងឥឡូវនេះគឺខ្ញុំរកបានចំនួន50សេនហើយខ្ញុំទៅឡើងបានគ្រប់2តែប៉ុណ្ណោះហើយចំពោះ BAP ហ្នឹងបាទ BAP ហ្នឹងនៅពេលដែលយើងឡើងបាន level ហើយអញ្ចឹងណាគឺយើងត្រូវតែយើងអាសាមកចុចរកវាឬក៏យើងដាក់លុយវិនិយោគបន្ថែមយើងយកលុយដែលយើងរកបាននេះយើងរកលុយដែលយើង earning ហ្នឹងយើងមកទិញ BAP បន្ថែមបើបងប្អូនអត់ទិញបន្ថែមទេគឺអា BAP ហ្នឹងគឺវានឹងធ្លាក់បើវាធ្លាក់គឺយើងនឹងចុះគ្រប់មកវិញបើយើងចុះគ្រប់មានន័យថាខាតដែរបើយើងឡើងដល់គ្រប់3ហើយក្នុងមួយថ្ងៃយើងទទួលបាន53សេនហើយបើយើងចុះមកវិញគឺយើងខាតបាទអញ្ចឹងមួយថ្ងៃ53សេនគឺគួរសមដែរក្នុងមួយខែយើងអាចរកបានចន្លោះពី$15ទៅ$16-17ដែរអញ្ចឹងចំពោះវីដេអូនេះគឺខ្ញុំគ្រាន់តែនិយាយអំពីវិធីនៃការចុះឈ្មោះនិងរបៀបរកលុយខ្លះៗជាមួយវាតែប៉ុណ្ណោះហើយចំពោះវីដេអូថ្ងៃស្អែកគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការដាក់លុយវិនិយោគជាមួយនឹង website នេះតែម្ដងអញ្ចឹងបងប្អូនអាចចូលមករកលុយ free លេងសិនមកជាមួយនឹង website នេះសិនបងប្អូនទាំងអស់គ្នាមានការខ្លាចរអាឬក៏អត់ទាន់ហ៊ានដាក់លុយវិនិយោគណាបងប្អូនចូលមកក្នុងកន្លែង earn ហ្នឹងមកបងប្អូនរក BAP មកអញ្ចឹងមួយថ្ងៃយើងអាចរកបាន200 BAP ហើយក្នុង10ថ្ងៃយើងអាចបាន2000 BAP បាទអញ្ចឹង2000 BAP យើងអាចឡើងបានគ្រប់មួយបានហើយអញ្ចឹងក្នុងគ្រប់មួយយើងអាចរកបានមួយថ្ងៃ14សេនពី website មួយនេះបាទអញ្ចឹងចំពោះវីដេអូនេះគឺមានន័យច្រើនទេខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយសម្រាប់បងប្អូនដែលមានចម្ងល់អ្វីផ្សេងអាច comment ឬក៏អាចឆាតមកខ្ញុំតាមរយៈ Facebook page ដែលខ្ញុំដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំផ្ទាល់តែម្ដងបាទអញ្ចឹងចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយសូមអរគុណដល់បងប្អូនអរគ្នាបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់លោកខ្ញុំតាំងពីដើមរហូតមកដល់ចប់បាទសូមអរគុណសូម